ba trua
ក្រសាយើងអ្នកប្រត្រីអ្នកទាំងពីខំណាស់ខ្លៃទួងហត់នឿយអ្វីក៏មិនវាចាជាតិមុខជាតិក្រោយកូនសូមជួបពុកម៉ែទៀតណាសូមឲ្យមាតាបិតាបានប្តីសុខការី